នេះគឺរបស់អ្នកកញ្ញាពងខៀវសាយឆ្នាំពៀនក្នុងកម្មវិធី Asian Technology Excellence Award 2023ស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈ Premium Life ធនីកាកាណាដាយ៉ាដែលជាធនីកាបរិជានមុខគេមួយនៅកម្ពុជារបស់អ្នកកញ្ញាពងខៀវសាយបានឈ្នះពានរង្វាន់ Cambodia Technology Excellence Award in Digital Banking នៅក្នុងកម្មវិធី Asian Technology Excellence Award ឆ្នាំ2023ពីស្ថាប័ន Asian Business Review ដែលជាស្ថាប័នព័ត៌មានវិភាគផ្នែកហិរញ្ញវត្ថុនិងអាជីវកម្មដ៏មានកិត្តិនាមមួយនៅក្នុងទ្វីបអាស៊ីកាលពីពេលថ្មីៗនេះពីរង្វាន់នេះបញ្ជាក់យ៉ាងច្បាស់អំពីការទទួលស្គាល់ឧត្តមភាពរបស់គម្រោងបរិកម្ម Digital របស់ធនាគារកាណាឌីយ៉ាក្នុងការប្រើប្រាស់បច្ចេកវិទ្យានិងនវានុវត្តន៍ដើម្បីនាំមកនូវផលិតផលនិងសេវាកម្មធនាគារដ៏ល្អជូនទៅអតិថិជនរបស់ខ្លួនគម្រោងបរិកម្ម Digital របស់ធនាគារកាណាឌីយ៉ាបានបង្កើនល្បឿនលឿនរបស់ខ្លួនចាប់ពីឆ្នាំ2020ហើយបានដំណើរការពេញសមត្ថភាពនៅឆ្នាំ2022ស្នងនៃគម្រោងបរិកម្ម Digital របស់ធនាគារកាណាឌីយ៉ាមានដូចជាការដាក់ឲ្យប្រើប្រាស់នៅកម្មវិធីកាណាឌីយ៉ា Bank App ការពង្រីកនៅសាខា Smart Bank និងប្រព័ន្ធ Eco Digital ពេញលេញសម្រាប់អាជីវកម្មជាដើមលោករ៉េម៉ុនសៃនាយកប្រតិបត្តិនិងសមាជិកក្រុមប្រឹក្សាភិបាលនៃធនាគារកាណាឌីយ៉ាមានប្រសាសន៍ថាយើងខ្ញុំមានសេចក្តីសោមនស្សរីករាយណាស់ដែលបានទទួលពានរង្វាន់មានការទទួលស្គាល់ពីគម្រោងបរិកម្ម Digital និងការខិតខំប្រឹងប្រែងរបស់យើងទៅលើនវានុវត្តន៍និងការនាំមកនូវសេវាកម្មធនាគារដែលមានគុណភាពខ្ពស់ទៅកាន់អតិថិជនយើងខ្ញុំនឹងបន្តវិនិយោគទៅលើធនធានមនុស្សនិងបច្ចេកវិទ្យាដើម្បីនាំមកនូវផលិតផលដំណោះស្រាយនិងសេវាកម្មធនាគារប្រកបដោយការច្នៃប្រឌិតដើម្បីបន្តជាដៃគូហិរញ្ញវត្ថុដ៏ល្អសម្រាប់អតិថិជនគូបញ្ជាក់ថាធនាគារកាណាឌីយ៉ាដែលមានវត្តមានលើទីផ្សារហិរញ្ញវត្ថុកម្ពុជារយៈពេលជាង30ឆ្នាំបានបើកដំណើរការដំបូងកាលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1991ធនាគារដែលមានអ្នកញ្ញាពងខេសាជាស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាភិបាលមួយនេះនៅឆ្នាំ2022បានឈ្នះពានរង្វាន់ធំៗជាច្រើនរួមទាំងពានធនាគារក្នុងស្រុកល្អបំផុតនិងពានក្រុមហ៊ុនក្នុងក្តីស្រមៃចង់បម្រើការនៅកម្ពុជាដែលទទួលស្គាល់ពី World HOD Congress ផងដែរស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈ Premium Life